សូមគោរពជម្រាបសួរប្រិមត្តទូរទស្សន៍ស្ថានីយ៍ជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះនៅរាត្រីថ្ងៃប្រហស្ទី22ខែមិថុនាឆ្នាំ2023វត្តមាននៅក្នុងបទប្បញ្ញត្តិនៅក្នុងរាត្រីនេះមានអ្នកខ្ញុំយ៉ាំស្រីនុជាមួយនឹងលោកសេងបលេងចិត្តនៅក្នុងរាត្រីនេះផ្ទាល់តែម្ដងយើងខ្ញុំទាំងពីរអ្នកនឹងធ្វើការជម្រាបជូនព័ត៌មានជាសំខាន់សំខាន់ជាច្រើននៅក្នុងរាត
កម្មវិធីសម្ដេចក្លាហោមសុខខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃនេះបានអញ្ជើញជាអធិបតីនៅក្នុងពិធីជួបសម្ដេចសម្ដាលជាមួយនឹងកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូបុគ្គលិកនិងមន្ត្រីជាប់កិច្ចសន្យានៃមន្ទីរអង្គភាពនានានៅក្រុងបាត់ដំបងសម្ដេចក្លាហោមសុខខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងនិងខេត្តបាត់ដំបងបានអញ្ជើញជាអធិបតីក្នុងពិធីសម្ដេចសម្ដាលជាមួយកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូបុគ្គលិកនិងមន្ត្រីជាប់កិច្ចសន្យានៃមន្ទីរអង្គភាពនានាក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងនាព្រឹកថ្ងៃទី22ខែមិថុនាឆ្នាំ2023នេះនាយកការនោះសម្ដេចក្លាហោមសុខខេងក្នុងនាមរាជរដ្ឋាភិបាលបានថ្លែងអំណរគុណនិងកោតសរសើរចំពោះកងកម្លាំងប្រដាប់អាវុធមន្ត្រីរាជការសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូបុគ្គលិកនិងមន្ត្រីជាប់កិច្ចសន្យានៃមន្ទីរអង្គភាពនានាក្នុងក្រុងបាត់ដំបងដែលខិតខំបំពេញតួនាទីនិងភារកិច្ចសម្រាប់បានលទ្ធផលថ្មីថ្មីជាបន្តបន្ទាប់រួមចំណែកធ្វើឲ្យសម្រាប់បានជោគជ័យនៅគោលនយោបាយរបស់រាជរដ្ឋាភិបាលទន្ទឹមនឹងគ្នានោះដែរសម្ដេចក្លាហោមក៏បានគូបញ្ជាក់អំពីគុណបំណាច់នៃការរួមចំណែករបស់និវត្តជននិងអតីតយុទ្ធជនក្នុងក្រុងបាត់ដំបងដែលបានតស៊ូធ្វើពលកម្មក្នុងគ្រប់សម័យកាលដើម្បីបុព្វហេតុសន្តិភាពស្ថិរភាពការបង្រួបបង្រួមនិងការអភិវឌ្ឍលើគ្រប់វិស័យដែលថ្នាក់ដឹកនាំនិងមន្ត្រីរាជការចំនួនក្រោយបានចងចាំនិងកត់ត្រាទុកជាប្រវត្តិសាស្ត្រព្រមទាំងបដិញ្ញាបន្តពួនជ្រុំការអភិវឌ្ឍជាតិឲ្យកាន់តែរីកចម្រើនសម្រាប់អ្នកជំនាន់មុនសម្ដេចក្លាហោមក៏បានមានប្រសាសន៍អំពីបញ្ហាប្រឈមលើពិភពលោកដែលតិចឬច្រើនបានជាឥទ្ធិពលមកលើប្រទេសកម្ពុជាក្នុងនោះរួមមានការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងលោកខាងលិចនិងខាងកើតសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនវិបត្តិធម្មពលនិងស្បៀងអាហារបញ្ហាសង្គ្រាមស៊ីវិលនៅប្រទេសស៊ូដង់និងការប្រែប្រួលអាកាសធាតុកាន់តែអាក្រក់បន្ថែមលើបន្ទុកបញ្ហាបណ្ដាលមកពីជំងឺ COVID-19 ដែលពិភពលោកមិនទាន់ដោះស្រាយចប់នៅឡើយសម្ដេចក្លាហោមបន្ថែមថារាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោហ៊ុនសែនបានដាក់ចេញនូវគោលនយោបាយនិងយុទ្ធសាស្ត្រដឹកនាំប្រកបដោយភាពត្រឹមត្រូវនិងត្រូវបានចូលរួមគាំទ្រយ៉ាងសកម្មពីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងអាជ្ញាធរគ្រប់ថ្នាក់ធ្វើឲ្យប្រទេសជាតិបន្តរក្សាបាននូវសុខសន្តិភាពស្ថិរភាពនយោបាយធានាដល់ការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមបាទទស្សនិកជនពាក់ព័ន្ធទៅនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រខាងមុខសម្ដេចក្លាហោមសុខខេងក៏បានផ្ដល់អនុសាសន៍ជូនអង្គពិធីបាទចូលរួមផ្សព្វផ្សាយជូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលបានធ្វើចំណាក់ស្រុកទាំងនៅក្នុងនិងក្រៅប្រទេសត្រៀមឯកសារដើម្បីអញ្ជើញទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដើម្បីរួមគ្នាលើកម្ពស់លទ្ធិប្រជាធិបតេយ្យសេរីពហុបកនាំមកនៅសុខសន្តិភាពស្ថិរភាពជាតិនិងការអភិវឌ្ឍជាតិដោយដែលកម្ពុជាបានអនុវត្តចាប់តាំងពីឆ្នាំ1993មកហើយនៅក្នុងឱកាសនោះដែរសម្ដេចក្លាហោមសុខខេងក៏បានអញ្ជើញផ្ដល់កិត្តិយសបាទបំពាក់មេដាយជូនអតីតមន្ត្រីរាជការអតីតកងកម្លាំងប្រដាប់អាវុធដែលមានស្នាដៃឆ្នើមក្នុងការចូលរួមចំណែកបម្រើបុព្វហេតុជាតិនិងប្រជាជននិងមន្ត្រីមានស្នាដៃខិតខំបំពេញភារកិច្ចបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋព្រមទាំងប្រគល់ជូនអធិការដល់អង្គពិធីទាំងមូលផងដែរ